con để đây tết ông ông bị cầm rớt ban chứ ông ọt ọt cá ấy ông phụ ai nhé kể cả ông là ngốc này ai smart đấy chứ phát thanh năm luôn mà anh tạm bớt á dương thôi bớt thì chứ dương đang khoan ca pin này anh ơi ông anh phải đang phải lấy không mình toàn tay ông buộc bài thay thằng này nhá chỉ thằng này thì sao bảo ông ấy ông ấy phải làm mau ông ấy trong bạn ấy khăng lắm đặt kia mau ông ấy xem thật kia mình phải đắt đấy lúc bị ra một đau mấy dạ nâng lại tèm rồi hạ của muối លោកប៉លីមិនដល់ម៉មលោកប៉លីលោកប៉លីអូនជន់ល្មើសនៅណាអូនចាលោកប៉លីនៅទៅលើលោកប៉លីតោះតោះអូនកុំឲ្យជន់ល្មើសដឹងខ្លួនទាន់តោះលោកប៉លីតោះដល់នេះដល់ទៅអំអំអំមិនកម្រើកបានចឹងអំអំអត់អត់ពីកាយអំពួកឯងគេតែអំល្ងងឯងស្មាតតែយើងផឹកថ្នាំនោះមែនតាមពិតយើងធ្វើពុតទីឈឺយើងដឹងផែនការពីអ្នកឯងអស់ហើយពីអ្នកឯងត្រៀមខ្លួនហើយទៅយើងនឹងប៉ឹងបលិសចាប់ពីអ្នកឯងអូអ៊ំឯងប៉ឹងបលិសហ៎មិនទាន់ទេអ៊ំហួសពេលហើយថ្ងៃនេះជាថ្ងៃពិសេសរបស់អ៊ំឯងអ៊ំឯងធ្វើអីទៅលេងទៀតឈប់លេងមិនជួយនេះពីអ្នកឯងឆាប់ប្រគល់ខ្លួនបលិសលឿនលត់ជូនចុះឆាប់លែងយើងលឿនណាធៀមណាធៀមលេងយើងណាធៀមអំលឹកលែងទៅឲ្យពួកខ្ញុំម្ដងទៀតណាអំអំខ្ញុំសុំបងអំលឹកលែងទៅឲ្យពួកខ្ញុំម្ដងទៀតណាអំណាបានយើងទូឱកាសឲ្យពួកឯងកែខ្លួនម្ដងទៀតតែតកែខ្លួនក្នុងកុកតោះអំចាំនាំជូនទៅប៉ុសតោះអំអំលើបអាយសុខភ័យទៀតណាចាប់ពីថ្ងៃនេះទៅគ្រូសាយើងនៅរស់នៅមានក្តីសុខវិញមួយនេះអ៊ំពិតជាអរគុណក្មួយខ្លាំងណាស់ដែលក្មួយស្មោះត្រង់នឹងអ៊ំទាំងពីរនាក់ហើយអ៊ំក៏អរគុណក្មួយដែរដែលក្មួយបានមើលថែអ៊ំស្រីឯងជំនួសអ៊ំចាស់មិនអីទេអ៊ំខ្ញុំវិញទេដែលជាអ្នកត្រូវអរគុណអ៊ំព្រោះអ៊ំទាំងពីរបានផ្ដល់ក្តីស្រឡាញ់ចិញ្ចឹមបីបាច់ខ្ញុំដូចជាកូនហើយអ៊ំនឹងផ្ទេរបណ្ដាំមរតកទាំងអស់ទៅឲ្យក្មួយអ្នកកាន់កាប់ព្រោះអ៊ំក៏គ្មានកូនដើម្បីស្នងតំណែងម្ដាំរដកដែរមានតែក្មួយទេដែលអ៊ំទុកចិត្តបានថៃអ៊ំក្មួយអត់ហ៊ានទទួលទេអ៊ំមិនអីទេក្មួយក្មួយទទួលចោះព្រោះវាស័កសមនឹងអ្វីដែលក្មួយលះបង់ហើយនឹងភាពស្មោះត្រង់របស់ក្មួយហើយខ្ញុំអរគុណព្រះអ៊ំទាំងពីរហើយ